ចឹងសួរថាវាមានអីនៅខាងក្រោយការរីកចម្រើនដ៏លឿនបំផុតរបស់ក្រុមហ៊ុន Facebook មួយនេះយើងចូលទៅមើលជីវិតផ្ទាល់ខ្លួនគឺជីវិតប្តីប្រពន្ធរបស់ Mark Zuckerberg ព្រឹកមិញនេះខ្ញុំបានមើលវីដេអូមួយដែលតាក់ទងនឹងជីវិតផ្ទាល់ខ្លួនរបស់លោក Mark Zuckerberg ដែលជា founder ដែលយើងហៅថាមេធំរបស់ Facebook ហ្នឹងយើងដឹងហើយថា Facebook រីកចម្រើនលឿនប៉ុណ្ណាហើយឥឡូវនេះគឺជាក្រុមហ៊ុនដែលធំជាងគេលើ social media ដែរចឹងសួរថាវាមានអីនៅខាងក្រោយការរីកចម្រើនដ៏លឿនបំផុតរបស់ក្រុមហ៊ុន Facebook មួយនេះយើងចូលទៅមើលជីវិតផ្ទាល់ខ្លួនគឺជីវិតប្តីប្រពន្ធរបស់ Mark Zuckerberg ដូចឃើញនៅលើវីដេអូនេះស្រាប់ហើយនៅពេលដែលប្រពន្ធគាត់ត្រូវបានគេសួរសំណួរហើយប្រពន្ធគាត់ឆ្លើយសំណួរមើលខ្ញុំសង្កេតឃើញថា Mark Zuckerberg គាត់សម្លឹងគាត់មើលទៅប្រពន្ធគាត់រហូតនៅពេលដែលប្រពន្ធគាត់និយាយហើយបងប្អូនអាចមើលកែភ្នែករបស់ Mark Zuckerberg ដែលមើលទៅប្រពន្ធគាត់នៅពេលដែលប្រពន្ធគាត់និយាយបងប្អូនមានអារម្មណ៍ថាយ៉ាងម៉េចដែរខ្ញុំមានអារម្មណ៍សម្រាប់ខ្ញុំមានអារម្មណ៍ថាវា deep មែនទែនចឹងចំណុចទី1នៅទីនេះគឺរវាងប្តីប្រពន្ធដើម្បីឲ្យគ្រួសារយើងរីកចម្រើនទាំងក្នុងគ្រួសារទាំងក្នុង business ប្តីប្រពន្ធត្រូវស្ដាប់គ្នានិយាយទៅវិញទៅមកដោយយកចិត្តទុកដាក់មិនមែនស្ដាប់ឲ្យគ្រាន់តែស្ដាប់ដោយគ្រាន់តែលឺហើយក៏ចោលទេហើយយកចិត្តទុកដាក់ស្ដាប់គ្នាទៅវិញទៅមកផ្ដល់ឱកាសផ្ដល់សិទ្ធិផ្ដល់តម្លៃនៅពេលដែលម្នាក់ទៀតគាត់និយាយហើយយើងអ្នកនិយាយក៏ត្រូវតែផ្ដល់តម្លៃដល់អ្នកស្ដាប់មិនមែនថាគេស្ដាប់យើងគិតទៅនិយាយប៉ាត់ណាប៉ាត់ណីអត់យល់ពីអារម្មណ៍របស់គេនោះទេមួយទៀតនៅពេលខ្លះនៅពេលដែលប្តីប្រពន្ធគាត់ deep មែនទែនគាត់ផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកអារម្មណ៍អីក៏ដោយក៏គាត់បញ្ចេញមកអារម្មណ៍ខឹងអារម្មណ៍ស្អប់បែបណាក៏ដោយគាត់បញ្ចេញមកទាំងអស់ប៉ុន្តែគាត់និយាយចេញមកក្នុងន័យមួយដែលគាត់បង្កប់នៅក្តីស្រឡាញ់ចំពោះចំណុចទី2គឺទាំង Mark Zuckerberg ទាំងភរិយារបស់គាត់មិនដែលយកការងារនៅកន្លែងធ្វើការមកធ្វើនៅផ្ទះជាដាច់ខាតហេតុអីគាត់គឺជាមនុស្សដែលយើងហៅថាចាត់ទុកថាគឺជាមនុស្សជោគជ័យគឺជាមហាសេដ្ឋីនៅលើពិភពលោកគាត់ដឹងពីផលប៉ះពាល់ដែលយកការងារនៅកន្លែងធ្វើការបន្តមកយកមកធ្វើនៅផ្ទះទៀតតើវាប៉ះពាល់អីខ្លះប៉ះពាល់ដល់ productivity នៅពេលដែលយើងធ្វើការនៅក្រុមហ៊ុនអត់ហើយយើងក៏មានគិតថាធ្វើការនៅក្រុមហ៊ុនអត់ហើយយើងអាចយកការងារមកធ្វើនៅផ្ទះបានអញ្ចឹងអាគូក្បាលយើងមួយហ្នឹងវាប្រាប់យើងថាអីទេធ្វើតាមស្រួលទៅចាំធ្វើហើយអត់តន់ហើយនៅផ្ទះយើងអាចធ្វើនៅអត់តន់ហើយនៅកន្លែងធ្វើការយើងអាចធ្វើនៅកន្លែងនៅផ្ទះយើងទៀតអាហ្នឹងវាតាក់ទងទៅនឹង 80-20 rule ហើយនឹង Parkinson's law 80-20 rule Mark Zuckerberg គាត់យល់ពីច្បាប់នឹងខ្លាំងច្បាស់ 80-20 rule គឺគាត់ធ្វើការងារដែលគាត់ធ្វើចំណាយកម្លាំងតែ 20% ហើយបានលទ្ធផលដល់ទៅ 80% ឯ Parkinson's law គឺច្បាប់ Parkinson មានន័យថាបើសិនជាយើងឲ្យកិច្ចការមួយហ្នឹងថាកិច្ចការមួយហ្នឹងធ្វើរយៈពេល8ម៉ោងឲ្យហើយអញ្ចឹងខួរក្បាលយើង subconscious យើងហ្នឹងនឹងបញ្ជាមករាងកាយរបស់យើងអារម្មណ៍របស់យើងការគិតរបស់យើងហ្នឹងនិយាយថាការងារមួយហ្នឹង8ម៉ោងបានធ្វើហើយតែជួនកាលអត់8ម៉ោងវាតដល់8 9ម៉ោង10ម៉ោងរហូតដល់យើងធ្វើនៅផ្ទះទៀតប៉ុន្តែបើ Parkinson's law គឺនៅពេលដែលយើងថាការងារមនុស្សធម្មតាគឺគាត់ធ្វើ8ម៉ោងប៉ុន្តែយើងដាក់ឲ្យតែ4ម៉ោងអញ្ចឹងមនុស្សយើងបើថាយើងតែសង្កេតឃើញនៅពេលដែលដល់ deadline មនុស្សយើងប្រឹងមែនទែនគឺគាត់ធ្វើឲ្យលឿនអញ្ចឹង Parkinson's law អញ្ចឹងយើងដាក់4ម៉ោងរាងកាយរបស់យើងក៏ប្រាប់យើងថាយើងមានរយៈពេលតែ4ម៉ោងអញ្ចឹងយើងប្រឹងធ្វើអ្វីដែលសំខាន់ដែលធ្វើឲ្យកិច្ចការនោះធ្វើរួចរាល់ក្នុងរយៈពេល4ម៉ោងប៉ះពាល់ដែលយកការងារនៅកន្លែងធ្វើការយកមកធ្វើនៅកន្លែងយើងគាត់យកមកធ្វើនៅផ្ទះមួយទៀតហ្នឹងគឺយើងបានចំណាយពេលវេលា8ម៉ោងជាទូទៅគឺ8ម៉ោងប៉ុន្តែអ្នកខ្លះមិន8ម៉ោងទេអាច9 10
អ្នកខ្លះដល់ទៅ16ម៉ោងក្នុងមួយថ្ងៃដើម្បីទៅនៅកន្លែងធ្វើការហើយគាត់បានបែកចេញពីគ្រួសាររបស់គាត់ក៏អត់បានផ្ដល់ភាពកក់ក្ដៅរបស់ដល់គ្រួសាររបស់គាត់ដល់ទៅ16ម៉ោង8ម៉ោងឬក៏9ម៉ោងហ្នឹងអញ្ចឹងដល់ពេលដែលគាត់ត្រូវត្រឡប់មកផ្ទះហើយគាត់នៅយកការងារអស់ហ្នឹងមកធ្វើទៀតអញ្ចឹងសួរថាពេលវេលាប្រហែលដែលយើងបាននៅជាមួយគ្រួសារយើងដោយពេញលេញបំផុតកលឹះបន្តិចហ្នឹងហើយដែលធ្វើឲ្យគ្រួសារមានសុភមង្គលឬក៏មានបញ្ហាអាស្រ័យទៅលើការប្រើប្រាស់ពេលវេលារបស់បងប្អូននៅជាមួយគ្រួសារហើយបងប្អូនជាច្រើនខ្ញុំធ្លាប់ឃើញហើយខ្ញុំក៏ធ្លាប់បែបហ្នឹងដែរនៅពេលខ្លះយើងថាយកពេលវេលាដែលទំនេរពីការងារនៅជាមួយគ្រួសារចាំមានន័យថាយើងຕົកគ្រួសារលេខ2ប៉ុន្តែសួរថានៅពេលដែលបងប្អូនមានបញ្ហាមានឈឺស្កាត់មានបញ្ហាអីមួយកើតឡើងសួរថាគ្រួសារនៅទីប្រមាណការងារនៅទីប្រមាណនៅពេលដែលបងប្អូនឈឺគឺមានតែគ្រួសាររបស់បងប្អូនហ្នឹងឯងដែលទៅមើលយកចិត្តទុកដាក់លើបងប្អូនខ្លាំងបំផុតអញ្ចឹងសួរថានៅពេលដែលយើងຕົកគ្រួសារលេខ2បន្ទាប់ពីការងារវាត្រឹមត្រូវដែរទេខ្ញុំអត់ឆ្លើយនៅសំណួរមួយហ្នឹងទេប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនគិតនៅសំណួរមួយហ្នឹងអរគុណច្រើនតោះយើងតទៅចំណុចមួយទៀតដែលសំខាន់ដែលធ្វើឲ្យជីវិតគ្រួសារជីវិតប្តីប្រពន្ធរបស់ Mark Zuckerberg និងភរិយារបស់គាត់មានការរីកចម្រើនស្រឡាញ់គ្នាខ្លាំងគឺ Mark Zuckerberg និងភរិយារបស់គាត់តែងតែមាន dating night every week គឺគាត់តែងតែមានការណាត់ជួបគ្នារបៀបជាសង្សាររៀងរាល់ចុងសប្តាហ៍ចឹងមានន័យថាគាត់ block schedule របស់គាត់ហ្នឹងឲ្យទៅដល់ថ្ងៃហ្នឹងម៉ោងហ្នឹងគឺគាត់អ្វីក៏គាត់អត់ធ្វើគាត់ឈប់ធ្វើគាត់មកណាត់ជួបគ្នាធ្វើហាក់ដូចជាគាត់ទៅតែស្រឡាញ់គ្នាលើកដំបូងអញ្ចឹងសួរថាយើងប្តីប្រពន្ធភរិយាស្វាមីធម្មតាយើងសពថ្ងៃហ្នឹងតើយើងមាន dating night ប្រហែលដងក្នុងមួយខែហើយកលឹះនេះគឺជាកលឹះដ៏ល្អមួយដែលធ្វើឲ្យជីវិតគ្រួសាររបស់ Mark Zuckerberg មានសុភមង្គលហើយវាជះឥទ្ធិពលខ្លាំងបំផុតទៅលើមុខជំនួញរបស់គាត់មានមតិខ្លះក៏និយាយថានៅពេលដែលយើង date night រៀងរាល់សប្តាហ៍យើងត្រូវចំណាយលុយអស់ច្រើនតាមពិត dating night របៀបលក្ខណៈជាសង្សារហ្នឹងយើងមិនបាច់ចំណាយលុយអស់ច្រើនក៏បានដែរសំខាន់យើងពីរនាក់នេះដែលទៅហ្នឹងគឺយើងទាំងចិត្តទាំងកាយ 100% នៅទាំងចិត្តទាំងកាយ 100% នៅក្នុងពេលដែលយើងជួបគ្នាហ្នឹងមិនថាណាត់គ្នាទៅជួបកន្លែងអីណា Sky Bar ម្ហូបថ្លៃអីថ្លៃទៅដល់ចុចទូរស័ព្ទរៀងខ្លួនអានោះក៏មិនបាច់ទៅ dating ក៏បានដែរហើយ secret មួយទៀតនៅពេលដែលយើងមានថាយើងទៅជួបគ្នានៅកន្លែងថ្លៃកន្លែងល្អកន្លែង romantic អញ្ចឹងយើងត្រូវចំណាយលុយអស់ច្រើនអញ្ចឹងក្នុងអាខួរក្បាល subconscious mind យើងហ្នឹងវានឹង push យើងរុញយើងហើយនិយាយថាយើងត្រូវចំណាយអស់ច្រើនយើងត្រូវប្រឹងប្រែងរកលុយឲ្យបានច្រើនគឺអា subconscious mind ហ្នឹងវា work អញ្ចឹងវាធ្វើការអញ្ចឹងយើង automatically យើងនឹងមានគំនិត creativity គំនិតច្នៃប្រឌិតនឹងចេញគំនិតណាមួយដែលធ្វើឲ្យយើងរកចំណូលបានកាន់តែច្រើនហើយក្នុងករណីនេះផងដែរមានថាអញ្ចឹងsubconscious mind យើង work អញ្ចឹងនាំគ្នាទៅញ៉ាំអីឲ្យច្រើនរាល់ថ្ងៃទៅវាប្រកាសជា automatically ប្រកាន់ប្រាក់ចំណូលហើយមិនអញ្ចឹងសុំស្ដាប់កន្លែងហ្នឹងឲ្យច្បាស់ណាមិនមែនយើងចំណាយច្រើនវា automatically ប្រកាន់ប្រាក់ចំណូលទេនៅពេលដែលយើងចំណាយច្រើនអា subconscious mind យើងហ្នឹងវានឹង push យើងឲ្យយើងប្រឹងតើតែខ្លួនយើងហ្នឹងប្រឹងដែរណាប្រឹងឲ្យរកឃើញនៅគំនិតច្នៃប្រឌិតណាមួយដែលធ្វើឲ្យអាជីវកម្មយើងរីកចម្រើនឬក៏យើងរកឃើញនៅគំនិតច្នៃប្រឌិតណាមួយដែលធ្វើឲ្យប្រាក់ចំណូលយើងកើនឡើងអញ្ចឹងយើងសង្កេតមើលពេលហ្នឹងថាតើប្រាក់ចំណូលនិងចំណាយរបស់យើងហ្នឹងវាស៊ីសងគ្នាអត់ឬក៏ចំណូលឲ្យច្រើនជាងចំណាយណាមិនមែនយូរទៅញ៉ាំអីខាងក្រៅទៅសបាយលេង
ទៅកន្លែងរ៉ូមែនទិកកន្លែងថ្លៃរហូតដល់ចំណូលតិចជាងចំណាយទេអញ្ចឹងធ្វើឲ្យសេដ្ឋកិច្ចគ្រួសារមានបញ្ហាទៅវិញទេអញ្ចឹងយើងត្រូវសង្កេតមើលខ្លួនឯងឲ្យបានច្បាស់លាស់ចំណុចទី4គឺរវាង Mark Zuckerberg និងភរិយារបស់គាត់គឺមានភាពជឿជាក់លើគ្នាទៅវិញទៅមកជ្រាលជ្រៅបំផុតនៅពេលមួយនៅដំណាក់កាលមួយដែលគ្មាននរណាជឿជាក់លើរូបគាត់ Mark Zuckerberg ប៉ុន្តែគាត់មានភរិយារបស់គាត់ដែលនៅក្បែរខ្លួនគាត់ជឿជាក់លើគាត់ហើយចាំជួយគ្រប់គ្រងគាត់ជានិច្ចដូចគ្នានេះដែរ Mark Zuckerberg គាត់ឃើញនៅភាពអស្ចារ្យភាព unique របស់ភរិយារបស់គាត់ដែលភរិយារបស់គាត់នៅពេលដែលភរិយាគាត់មើលអត់ឃើញអាភាពអស្ចារ្យរបស់ខ្លួនឯងទេតែ Mark Zuckerberg គាត់មើលឃើញអញ្ចឹងគាត់ផ្ដល់កម្លាំងចិត្តឲ្យភរិយារបស់គាត់ទាំងពីរនាក់ជឿជាក់លើគ្នាទៅវិញទៅមកហើយផ្ដល់កម្លាំងចិត្តឲ្យគ្នាទៅវិញទៅមករហូតដល់គាត់បានសម្រេចនូវកិច្ចការធំដោយដែលយើងឃើញសពថ្ងៃហ្នឹងគឺកើតឡើងចេញពីការជឿជាក់ផ្ដល់កម្លាំងចិត្តឲ្យគ្នានិងក្តីស្រឡាញ់ដែលចេញពីបេះដូងខ្ញុំសូមអរគុណក្នុងការចែករំលែកនៅវីដេអូមួយនេះខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងអាចជួយបងប្អូនបានធ្វើឲ្យជីវិតគ្រួសារនិងអាជីវកម្មរបស់បងប្អូនកាន់តែរីកចម្រើនទៅមុខទៀតសូមអរគុណហើយសូមជម្រាបលា